ខ្ញុំបាទវរៈជនសូមគ្រប់នឹងជម្រាបសួរបងប្អូនទូរទស្សនិកជនដែលកំពុងតាមដានទស្សនានៅការផ្សាយរបស់ទូរទស្សន៍សង្គ្រោះជាតិដែលផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតជាទីមេត្រីបាទនេះគឺជាកម្មវិធី7នាទីជួបជាមួយនឹងថ្នាក់ដឹកនាំដែលថ្ងៃនេះយើងនឹងទៅជែកលើប្រធានបទវិធានទីក្នុងក្រុមអ្នកតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិដោយមានវាគ្មិនកិត្តិយសអញ្ជើញចូលរួមគឺអៃដាមយឹមសវណ្ណខ្ញុំសូមជម្រាបសួរអៃដាមយឹមសវណ្ណសូមជម្រាបសួរហើយក៏ខ្ញុំសូមជម្រាបសួរបងប្អូនជនជាតិផងដែរបាទខ្ញុំសូមអរគុណដែលអៃដាមបានផ្ដល់ពេលវេលាអញ្ជើញចូលរួមជាមួយនឹងកម្មវិធី7នាទីរបស់ទូរទស្សន៍សង្គ្រោះជាតិដោយប្រធានបទយើងបានដាក់ចេញគឺវិធានទីក្នុងក្រុមអ្នកតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិខ្ញុំចង់ដឹងជាជំហានដំបូងថាអ្វីទៅគឺជាវិធានទីក្នុងក្រុមអ្នកតំណាងរាស្ត្របាទអៃដាមបាទធម្មតានៅក្នុងគណៈបកមួយគឺថាត្រូវមានរចនាសម្ព័ន្ធបាទត្រូវមានយន្តការដើម្បីធ្វើការងារឲ្យមានប្រសិទ្ធភាពបាទហើយក្រោយឆ្នាំ2013គឺគណៈបកសង្គមជាតិមានអាសនៈនៅក្នុងរដ្ឋសភា55អាសនៈបាទជាមានតំណាងរាស្ត្រ55រូបយើងវាជាការចាំបាច់ដែលយើងត្រូវបង្កើតនៅបတ်វិធានទីក្នុងមួយបាទដើម្បីធ្វើម៉េចសម្របសម្រួលការងាររវាងក្រុមតំណាងរាស្ត្រទាំងអស់ហ្នឹងឲ្យកិច្ចការរបស់យើងនឹងមានប្រសិទ្ធភាពដើម្បីសម្រេចនូវគោលបំណងបាទហើយនឹងទស្សនៈវិស័យរួមរបស់គណៈបកសង្គ្រោះជាតិនិយាយរួមគឺប្រសិទ្ធភាពនៅក្នុងការងារដើម្បីបម្រើទៅប្រជាជាតិបម្រើប្រជាពលរដ្ឋបាទអាយដាមយឹមសវណ្ណដល់ពេលណាទៅទៅវិធានផ្ទៃក្នុងក្រុមអ្នកតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិដាក់ចេញសម្រាប់ការអនុវត្តទៅលើអ្នកតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះនៅក្នុងថ្ងៃទី22ស្អែកក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិទាំងអស់នឹងជួបជុំគ្នាដើម្បីពិភាក្សានិងអនុម័តបាទហើយយើងនឹងពិនិត្យសេចក្តីព្រៀងវិធានទាំងអស់គ្នាហើយនៅពេលណាដែលមានការអនុម័តពីតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិទាំងអស់ហើយពេលហ្នឹងយើងនឹងចាប់ផ្ដើមរៀបចំធ្វើការបោះឆ្នោតជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំបាទឲ្យស្របទៅតាមនឹងអ្វីដែលចែងនៅក្នុងវិធានទីក្នុងនឹងពន្យាវិធានទីក្នុងនឹងខ្ញុំសូមជម្រាបផងដែរថានៅក្នុងរដ្ឋសភាគឺគណៈបកសង្គ្រោះជាតិមានតំណាងរាស្ត្រ5ក្រុមហើយក្នុងមួយក្រុមមួយក្រុមមាន11រូបបាទ11រូបនឹងដឹកនាំដោយប្រធានអនុប្រធានមួយរូបបាទអញ្ចឹងជាកាលណាយើងមានក្រុមច្រើនក្រុមអញ្ចឹងយើងត្រូវតែមានការសម្របសម្រួលនេះធ្វើការងារបាទដើម្បីពីព្រោះគំនិតរបស់យើងចង់បង្ហាញជូនទៅសាធារណមតិថាវាស្របគ្នាបាទបើទោះបីជាមានការខ្វែងគំនិតគ្នាឬមួយក៏ខុសគ្នាយ៉ាងមិនក៏ដោយយើងជជែកផ្ទៃក្នុងមួយដើម្បីរកចំណុចរួមហើយតាមរបៀបវិធានផ្ទៃក្នុងនឹងហើយដែលធ្វើឲ្យយើងនឹងបង្កើតនូវប្រសិទ្ធភាពហើយបង្កើតនូវគំនិតមូលគំនិតឯកភាពមួយក្នុងការដាក់ចូលនៅគំនិតរបស់យើងទស្សនៈវិស័យរបស់យើងទៅក្នុងសេចក្តីព្រៀងច្បាប់សេចក្តីស្នើច្បាប់ឬមួយក៏ក៏ជជែកអំពីការបង្កើតបទបញ្ញត្តិណាមួយនៅក្នុងរដ្ឋសភានឹងបាទអៃដាមដោយអ្វីដែលអៃដាមបានលើកឡើងយើងឃើញហើយថានៅក្នុងវិធានទីក្នុងក្រុមអ្នកតំណាងរាស្ត្របើសិនជាខ្ញុំចាំមិនភ្លេចទេគឺមានចំនួន9ជំពូកហើយនិង54ប្រការតើយើងដៅសំខាន់ទៅលើបញ្ហាអ្វីខ្លះអៃដាមខ្ញុំសូមជម្រាបថានៅក្នុងពន្យល់បាត់វិធានទីក្នុងនឹងយើងមានវាមានអីខ្លះគឺថាយើងចែកអំពីគោលបំណងបាទហើយយើងចែកអំពីរឿងសមាជិកភាពបាទភារកិច្ចកាតព្វកិច្ចសិទ្ធិរបស់សមាជិកក្រុមតំណាងរាស្ត្រនីមួយៗបាទហើយនៅក្នុងនឹងក៏យើងមានចែកអំពីរចនាសម្ព័ន្ធរចនាសម្ព័ន្ធនឹងវាមានការប្រជុំធំក្រុមតំណាងរាស្ត្រវាមានក្រុមប្រឹក្សាពិបាលមានអគ្គលេខាធិការសម្បត្តិដែលជួយជំនួយការឲ្យក្រុមប្រឹក្សាពិបាលហ្នឹងបាទយើងមានទាំងក្រុមជំនាញជាពិសេសក្រុមជំនាញទាំង10ក្រុមជំនាញទាំង10យើងធ្វើសម្ដែងគ្នាទៅនឹងរដ្ឋសភាអញ្ចឹងបាទហើយនឹងគឺសាវនាកសម្រាប់ទូពិនិត្យមើលការចាយវាឲ្យមានតម្លាភាពនៅក្នុងយន្តការហ្នឹងបាទហើយគោលបំណងធំរបស់យើងហ្នឹងគឺដូចជំរាបខ្លះហើយថាយើងចង់ឲ្យមានការប្រសិទ្ធភាពក្នុងការ
បែកកែប្រែនៅគោលនងរបស់យើងទូគោលនយោបាយរបស់យើងឲ្យទៅជាសក្តិព្រៀងច្បាប់ទឹកស្រីស្នើច្បាប់ហើយនឹងការធ្វើបទបញ្ញត្តិអីផ្សេងផ្សេងអញ្ចឹងព្រោះនៅក្នុងកិច្ចការភារកិច្ចរបស់អ្នកតំណាងរាស្ត្រកតាបកិច្ចរបស់អ្នកតំណាងរាស្ត្រយើងត្រូវទី1យើងត្រូវធ្វើយ៉ាងម៉េចបើការរដ្ឋាភិបាលនៅពីរេចាប់ដើមប្រើអំណាចនេះមួយនេះមួយបន្តមកទៀតគឺយើងធ្វើសក្តិស្នើច្បាប់សក្តិព្រៀងច្បាប់បាទនឹងហើយបន្តមកទៀតមានកិច្ចការយើងត្រូវចុះទៅមូលដ្ឋានក្តាប់ទៅសំណុំពោរបស់ប្រជាពលរដ្ឋថាប្រជាពលរដ្ឋចង់បានយ៉ាងម៉េចគួបផ្សំនឹងកម្រិតទស្សនវិស័យរបស់គណៈកម្មការជំនាញមួយមួយហ្នឹងនៅពេលណាដែលយើងមានឱកាសនៅក្នុងការលើកឡើងនៅក្នុងរដ្ឋសភាដើម្បីការពារផលប្រយោជន៍ប្រជាពលរដ្ឋយើងត្រូវទៅជួយគ្នាហើយទី3គឺកិច្ចការតាមដានមើលរដ្ឋាភិបាលមិនមែនមានន័យថាដាក់សេចក្តីច្បាប់ចេញទៅហើយរដ្ឋាភិបាលចង់ធ្វើអ្វីធ្វើតាមចិត្តឬអត់មានការត្រួតពិនិត្យឲ្យមានតុល្យភាពអំណាចរវាងរដ្ឋាភិបាលនិងរដ្ឋសភាទេយើងត្រូវយន្តការរដ្ឋសភាហ្នឹងគឺត្រូវត្រួតពិនិត្យមើលកិច្ចការរដ្ឋាភិបាលហើយក្នុងហ្នឹងក៏យើងក៏មានចែកនៅក្នុងវិធាននឹងដែរសម្រាប់ថាតើយើងធ្វើមិនខ្មិចដើម្បីឲ្យមានសម្លេងតែមួយទៅក្នុងការត្រួតពិនិត្យមើលសកម្មភាពការងារអនុវត្តច្បាប់របស់រាជរដ្ឋាភិបាលនេះពេលបច្ចុប្បន្នអញ្ចឹងសរុបជារួមអៃដមអាចបង្ហាញបានទេវិធីផ្ទៃក្នុងគណៈបកក្រុមអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិពិតជាមានសារៈសំខាន់ក្នុងការដែលតំណាងរាជគណៈបកសង្គ្រោះជាតិទាំងអស់ត្រូវតែមូលមាត់គ្នាក្នុងធ្លុងតែមួយដើម្បីយុទ្ធសាស្ត្រហើយនឹងគោលនយោបាយគណៈបកត្រូវមានសារៈសំខាន់ណាស់មិនមែនមានថាបង្ខំឲ្យមានយោបល់តែមួយឬមួយតែមួយទេប៉ុន្តែយ៉ាងហោចណាស់ក៏ជាវេទិកាដើម្បីយើងប្រម៉ែប្រមូលគំនិតយោបល់ទាំងអស់នឹងរួចហើយហើយបានយើងធ្វើសេចក្តីសម្រេចប្រកបដោយប្រជាធិបតេយ្យបាទនៅក្នុងយន្តការក្បាលម៉ាស៊ីនដឹកនាំទាំងប្រមាណនៅក្នុងជំរាបខាងដើមនោះគឺថាយើងគឺទៅជ្រើសតាមដៃប្រជាធិបតេយ្យបកគលសិទ្ធឲ្យតំណាងរាស្ត្រដែលជាសមាជិកក្រុមការងារគ្រប់គ្រប់រូបធ្វើការសម្រេចបាទអាយដងវិធានទីក្នុងក្រុមអ្នកតំណាងរាស្ត្រគឺមានអភ័យឯកសិទ្ធតែអ្នកតំណាងរាស្ត្រគណៈបាសគ្រូជាទេឬក៏យ៉ាងដូចដែរសង្ខេបដូចខ្លីអីដងខ្ញុំសុំកែបន្តិចអានោះមិនមែនអភ័យឯកសិទ្ធទេគាត់ថាជាសមាជិកភាពនេះយើងអាចតំណាងរាស្ត្រពីគណៈបកផ្សេងទៀតក៏អាចចូលរួមបានដែរអញ្ចឹងគឺថាបើកទូលាយតែម្ដងបាទបើកទូលាយខ្ញុំសូមឲ្យអាយដងសង្ខេបជារួមចុងក្រោយយើងឃើញថាមានការបែងចែកជាគណៈកម្មការនានានៃវិធានក្រុមអ្នកតំណាងរាស្ត្រឬរដ្ឋសភាដែរអាយដងបាទពីព្រោះយើងម្នាក់ឯងមិនអាចចេះទាំងអស់ទេយើងចេះយើងមានជំនាញមួយពីរណាដូច្នេះនៅក្នុងសង្គមក្តីនៅក្នុងនយោបាយសេដ្ឋកិច្ចគឺសុទ្ធតែមានវិស័យច្រើនដែលទាមទារឲ្យមានអ្នកចូលរួមឲ្យបានច្រើនអញ្ចឹងយើងត្រូវតែបែងចែកគណៈកម្មការនឹងទៅតាមវិស័យទៅតាមអីដែលមាននៅក្នុងសេដ្ឋកិច្ចក៏ដូចជាសង្គមហើយអ្នកដែលមានជំនាញក្តីមានចំណេះដឹងខាងវិស័យណាមួយនឹងគឺថាចូលទៅក្នុងគណៈកម្មការនឹងដើម្បីជួយគ្នាយើងក៏អាចអញ្ជើញអ្នកជំនាញពីខាងក្រៅមកដែរដើម្បីឲ្យមកជួយផ្តល់យោបល់ក្នុងគណៈកម្មការដើម្បីប្រមូលគំនិតយកទៅដាក់ចូលក្នុងអង្គធំខ្ញុំសូមអរគុណអៃដមយឹមសវណ្ណដែលបានធ្វើការបកស្រាយជុំវិញទៅនឹងវិធានទីក្នុងក្រុមអ្នកតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិខ្ញុំសូមអរគុណចំពោះទូរទស្សនិកជនផងដែរដែលបានយកចិត្តទុកដាក់តាមដានទស្សនានៅការផ្សាយរបស់យើងតាំងពីដើមរហូតមកទល់នឹងទីបញ្ចប់សម្រាប់ពេលនេះខ្ញុំបាទរួមជាមួយនឹងអៃដមយឹមសវណ្ណសូមអរគុណសូមជម្រាបសូមជម្រាបបងប្អូនជនជាតិ